ពលរដ្ឋនិគុនទីតាំងអាចឈើចំនួន 2 កន្លែងក្នុងក្រុងបាត់ដំបងដែលបង្កសម្លេងរំខាននិងធ្វើឲ្យខូចខាតផ្លូវ ទីតាំងអាចឈើចំនួន2កន្លែងដែលបានដាក់ម៉ាស៊ីនធំៗស្ថិតនៅក្នុងភូមិចំការសំរោង 2សង្កាត់ចំការសំរោងនិងភូមិជ្រែកកោងជ្រៃកោងសង្កាត់ស្លាកាតក្រុងបាត់ដំបងត្រូវបានប្រជាពលរដ្ឋនិគុនយ៉ាងខ្លាំងពីការបង្កសម្លេងរំខាននិងធ្វើឲ្យខូចខាតផ្លូវព្រោះតែការដឹកជញ្ជូនឈើ បើតាមប្រជាពលរដ្ឋបានដឹងថាទីតាំងម៉ាស៊ីនអាចឈើដែលស្ថិតនៅក្នុងភូមិចំការសំរោង 2នោះគឺមានម្ចាស់ឈ្មោះអូនចំណែកឯទីតាំងដែលស្ថិតនៅក្នុងភូមិជ្រៃកោងសង្កាត់ស្លាកែតមានម្ចាស់ឈ្មោះវ៉ាងទីតាំងទាំងពីរនេះបានធ្វើសកម្មភាពអាចឈើទាំងថ្ងៃទាំងយប់ដែលបង្កជាសម្លេងរំខានធ្វើឲ្យអ្នកដែលរស់នៅក្បែរនោះពិបាកក្នុងការរស់នៅណាមួយទៀត ផ្លូវចូលទៅកាន់ទីតាំងអាឈើនោះពេលនេះកំពុងតែបំផ្លាញផងដែរដោយសារតែរថយន្តដឹកឈើធ្ងន់ៗចេញចូលធ្វើឲ្យខូចខាតពាក់ព័ន្ធទៅនឹងករណីនេះលោកម៉ៅលៀបផេងនាយសង្កាត់រដ្ឋបាលព្រៃឈើខេត្តបាត់ដំបងបានថ្លែងឲ្យដឹងថារឿងម៉ាស៊ីនរណារៃកាត់ឈើទាំងពីរកន្លែងនេះគឺខាងលោកមិនបានដឹងទេតែនៅពេលទំនេរលោកនឹងចុះទៅពិនិត្យមើល